បាទសួស្តីបងប្អូនទាំងអស់គ្នាយើងបន្តមករៀនអំពីការគណនាលំហាត់ limit យើងបន្តទៀតណាជាលំហាត់ដែលធ្លាប់ចេញប្រឡងបាក់ឌុបអញ្ចឹងមុននឹងឈានដល់ការដោះស្រាយបើសិនជាបងប្អូនមិនទាន់បានចុច follow page សូមបងប្អូនចុច follow page ម្នាក់មួយដើម្បីងាយនឹងទទួលបាននៅវីដេអូថ្មីៗនៅពេលដែលខ្ញុំធ្វើការបង្ហោះជាប្រចាំគេអញ្ចឹងនៅក្នុងលំហាត់របស់យើងនេះគឺយើងមាន limit x ខិតទៅជិត1នៃ x គីបដកនឹង x ស្វ័យគុណ2ដកបូកនឹង x ដក1នៅលើ x ដក1អញ្ចឹងនៅក្នុងការគណនា limit គឺបងប្អូនត្រូវចំនួនតម្លៃដែល x នេះខិតទៅជិត1ហ្នឹងជួសកន្លែង x អញ្ចឹងយើងសាកជួសនៅក្នុងក្រដាសព្រាងមកចាកន្លែងនេះបានបាន1ណាអញ្ចឹងបាន1គីប1អញ្ចឹង1ការ៉េដក1បូក1ដក1អញ្ចឹងយើងឃើញថាស៊ីសងទៅឃើញ0ខាងក្រោមនេះក៏0ដែរអញ្ចឹងគឺមានរាងមិនកំណត់0លើ0អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនស្គាល់ប្រភេទអនុគមអនុគមរបស់យើងដែលមានទម្រង់ x សុទ្ធអញ្ចឹងអត់មានឫសការ៉េអត់មានស៊ីនអត់មានអីចឹងអាហ្នឹងគេហៅថាអនុគមពហុធាអញ្ចឹងអនុគមពហុធាកាលណាមានរាងមិនកំណត់0លើ0គេងាយមើលទេគោលដៅនៃការគណនា limit រាងមិនកំណត់0លើ0គឺគេចង់បំបត្តិកត្តាដែលធ្វើឲ្យមានរាង0លើ0ហ្នឹងអញ្ចឹងយើងពិនិត្យមើលថាចេះបើសិនជា x ហ្នឹងខិតទៅរ1កត្តារួមមានថាកត្តាដែលបង្កឲ្យមានរាង0លើ0ហ្នឹងគឺ x ដក1អញ្ចឹងវាច្បាស់ជាមាន x ដក1ហ្នឹងបង្កប់នៅក្នុងភាគយកហើយនឹងនៅភាគបែងឯទាំងលើទាំងក្រោមហ្នឹងត្រូវតែមាន x ដក1ដូចគ្នាបងប្អូនដោយសារតែ limit នេះភាគបែងនេះមាន x ដក1ស្រាប់ហើយយើងអត់ពិបាករកទេតែអ្វីដែលពិបាកនោះគឺយើងពិបាកនៅភាគយកប៉ុន្តែចំពោះអនុគមនេះក៏មិនពិបាកឯណាណាដែរដោយសារយើងអាចដាក់ជាផលគុណកតាមកចេញចម្លើយអូខេអញ្ចឹងយើងត្រូវរកអាកតាដក1នៅភាគយកនេះទាំងអស់គ្នាអញ្ចឹងលំហាត់នេះយើងអាចធ្វើតាមរបៀបច្រើនប៉ុន្តែដោយសារតែលំហាត់នេះវាមានទម្រង់ងាយដែរយើងអាចដាក់ជាផលគុណកតាយកតែម្ដងទៅបាទអញ្ចឹងយើងមកមើលអំពីវិធីសាស្ត្រដាក់ជាផលគុណកតាដូចតទៅណានេះនៅត្រង់ x គីបដកនឹង x ការ៉េនេះយើងអាចផ្ដុំវាយើងអាចផ្ដុំវា x គីបដកជាមួយនឹង x ការ៉េនឹងផ្ដុំវាម្ដុំចេះបាទហើយមកបូកជាមួយនឹង x ដក1នេះម្ដុំដែរមកហើយនៅលើ x ដក1បាទអញ្ចឹងបន្តមកទៀតគឺបងប្អូនអាចអឺយើងអានេះយើងទាញ x ការ៉េជាកតាបាទអញ្ចឹងយើងទាញ x ការ៉េជាកតាហើយនេះយើងអាចទៅសេច្រើនតិចអឺយើងទាញ x ការ៉េជាកតាមកអញ្ចឹងនៅពេលដែលយើងទាញ x ការ៉េជាកតាអានេះវាសល់ x បាទសល់ x អានេះសល់ដក1ចុងបូកជាមួយនឹង x ដក1នៅលើ x ដក1បាទជំហានបន្ទាប់ក្រោយពីយើងបានធ្វើអញ្ចឹងហើយភាគយកនេះយើងត្រូវទាញ x ដក1នេះជាកតាទៀតណាអញ្ចឹងយើងទាញ x ដក1ជាកតាទៀតមកបាទអញ្ចឹងយើងទាញអឺ x ដក1ជាកតាអញ្ចឹងអានេះមាន x ដក1យើងទាញ x ដក1មកចឹងនៅពេលដែលយើងទាញ x ដក1មកអានេះសល់ x ការ៉េចាអាកន្លែង x កន្សោម x ដក1ហ្នឹងនៅពេលដែលយើងទាញមកវានៅសល់លេខ1បូក1បាទចឹងនេះគឺ x ដក1អូខេអញ្ចឹងបងប្អូនអាចឆ្ងល់កន្លែងហ្នឹងហើយបានសល់1ដោយសារនេះវាមាន1នេះចាបាទអញ្ចឹងយើងសម្រួល x ដក1ចោលទៅវានៅសល់ limit បាទ limit x ខិតជិត1នៃ x ការ៉េបូក1បាទអញ្ចឹងយើងធ្វើការចំនួនតម្លៃ x ចូលទៅគឺបាន1ការ៉េ1បូកនឹង1អញ្ចឹងគឺស្មើនឹង2អញ្ចឹងចម្លើយនៃ limit របស់យើងនេះគឺឃើញ2បាទបាទអញ្ចឹងយើងបន្តមកលំហាត់ខទៀតណាខនេះយើងមាន x ខិតទៅជិតដកផាយលើ2ស៊ីនការ៉េ x ដក1លើ1ដកនឹងអឺស៊ីន x អញ្ចឹងកន្លែងនេះសម្រាប់បងប្អូនដែលមិនទាន់ចេះអនុគមត្រីកោណមាត្រគឺបងប្អូនអាចនឹងពិបាកយល់បន្តិចឥឡូវយើងរំលឹករូបមន្តដើម្បីឲ្យមានភាពងាយស្រួលយល់អញ្ចឹងនៅក្នុងកន្លែងនេះបងប្អូនត្រូវស្គាល់បើសិនជាយើងមានស៊ីនអឺការ៉េ x អញ្ចឹងយើងអាចសរសេរវាទៅជាស៊ីន x ហ្នឹងទាំងអស់ហ្នឹងលើកជាការ៉េចេះបានគេដូចកន្លែងនេះយើងមានស៊ីន ការ៉េ x ហ្នឹងយើងអាចលើកជាការ៉េបានហេតុអីពីព្រោះនៅពេលដែល x ខិតទៅរកអឺ x ខិតទៅរកដកផាយលើ2ហ្នឹងបងអូនចំនួនវាចូលមកគឺមានថាយើងចំនួនកន្លែងហ្នឹងគឺចំនួនដកផាយលើ2យើងបានស៊ីនដកផាយលើ2បាទអឺទាំងអស់ហ្នឹងលើកជាការ៉េណាបាទអញ្ចឹងអាស៊ីនដកផាយលើ2ហ្នឹងយើងប្រើមុំផ្ទុយសញ្ញាដកយើងអាចយកមកក្រៅបានអញ្ចឹងគឺយើងបានស៊ីនអឺផាយលើ2ចេះនៅក្នុងវងកញ្ចក់ចេះស៊ីនផាយលើ2គឺស្មើនឹង1អញ្ចឹងម្ដុំហ្នឹងគឺវាស្មើនឹងដក1លើកជាការ៉េអញ្ចឹងដក1លើកជាការ៉េជាងខៅបាន1ណាអញ្ចឹងអាហ្នឹង1អញ្ចឹង1ដក1នេះភាគយកវាចេញ0ហើយហើយភាគបែនេះយើងជួសដកផាយលើ2ទៅគិតដូចមិញអញ្ចឹងចេញ1ដែរបាទអញ្ចឹងកន្លែងនេះអឺបើសិនជាវាតាមពិតគោលដៅរបស់វាគឺរៀងមិនកំណត់ទេអញ្ចឹងខ្ញុំសុំកែដាក់ដកបន្តិចណានេះសុំទោសដាក់ដាក់បូកត្រូវហើយអញ្ចឹងយើងបានដក1អញ្ចឹងដក1យើងដាក់ដកផាយលើ2ទៅវាចេញមកបានដូចអានេះចេញមកបានដកផាយលើ2ជួសចេះស៊ីនអឺដាក់ផាយលើ2ទៅបានដកផាយលើ2បាទអញ្ចឹងកន្លែងនេះយើងយកសញ្ញាដកនេះមកមុខអញ្ចឹងបានដកស៊ីនផាយលើ2បាទអញ្ចឹងបងប្អូនគ្នាដឹងហើយផាយលើ2គឺស្មើ1អញ្ចឹងគឺបានដក1អញ្ចឹងដកគុណដកហ្នឹងបូកត្រូវហើយណាអញ្ចឹងអានេះមានរាងមិនកំណត់បាទ0នៅលើ0បងប្អូនតែងតែរៀនពីមុនមកយើងដឹងថាកាលណាមានរាងមិនកំណត់0លើ0អ្នកទាំងអស់គ្នាច្បាស់ជាបំលែងវាឲ្យចូលរូបមន្តអីគេ sin a បាទ limit x ខិតទៅរ0នៃ sin ax នៅលើ ax ស្មើ1ប៉ុន្តែនៅក្នុងលំហាត់នេះគឺយើងអត់បំលែងអញ្ចឹងទេអញ្ចឹងបងអូនសាកកលេចមើលកន្លែងនេះបើសិនជាយើងមាន sin ការ៉េ x ដកនឹង1ហ្នឹងយើងអាចសរសេរវាទៅជាតាមរូបមន្ត a ការ៉េដក b ការ៉េចាហ្នឹងយើងដឹងហើយគឺស្មើអីគេគឺស្មើនឹង a ដក b កតាឲ្យ a បូក b ចឹងបើសិនជាយើងពលាតមកវាបានទៅជា sin x ដក1កតានឹង sin x បូក1អញ្ចឹងវាដូចខាងក្រោមនេះយើងអាចសម្រួលបានហើយយើងអាចសេវាយើងចែកគឺយើងបាន limit x ខិតចិត្តដកផាយលើ2បាទអញ្ចឹងយើងគូបន្ទាត់សិនមកអភិយកនេះយើងអាចសេវាទៅជា sin x ដក1កតាឲ្យ sin x បូក1បានបាទហើយអា sin x បូក1និង sin 1បូក x ហ្នឹងគឺដូចគ្នាទេពួកយើងអញ្ចឹងយើងអាចសម្រួលកន្សោមនឹងចោលណាបាទអញ្ចឹងសម្រួល x បូក1នឹងចោលអញ្ចឹងអ្វីដែលនៅសល់នៅទីនេះគឺយើងសល់ limit x ខិតទៅចិត្តដកផាយលើ2បាទនៃអឺ sin x បាទ sin x ដក1អញ្ចឹងយើងធ្វើការចំនួនលេខ1ចូលទៅក្នុង sin ទៅវាបានទៅជា sin ដកផាយលើ2ដក1អញ្ចឹងអានេះដកផាយលើ2នេះវាបានដកនៅមុខនេះគិតដូចអាកន្លែងយើងចំនួននេះមិញអញ្ចឹងវាឃើញដក1អញ្ចឹងដក1ដកជាមួយ1ចម្លើយរបស់យើងគឺឃើញដក2បាទនេះជាចម្លើយរបស់យើងណាបាទអញ្ចឹងយើងបន្តមករៀនលំហាត់គោនេះមួយទៀតគឺយើងមាន limit x ខិតចិត្តបូកអនន្តនៃឬការ៉េនៃ x ការ៉េបូក x ដក x អញ្ចឹងនៅពេលដែលយើងចំនួនទៅអាក្នុង radical នេះវាចេញមកគឺបូកអនន្តហើយអាខាងក្រោយនេះចេញដកអញ្ចឹងវាមានរាងមិនកំណត់អនន្តដកជាមួយនឹងអនន្តបាទអញ្ចឹងកាលណាយើងមានតម្រងបែបហ្នឹងបងប្អូនត្រូវគុណនឹងកន្សោមឆ្លាស់នៃអឺកន្សោម radical ហ្នឹងអញ្ចឹងយើងអាចសរសេរវាទៅជា limit x ខិតចិត្តបូកអនន្តនៃបាទកន្សោមឆ្លាស់របស់វាគឺអាកន្លែងនេះឆ្លាស់សញ្ញាកន្លែងនេះណាអញ្ចឹងគឺកន្លែងនឹងបូកឆ្លាស់សញ្ញារបស់វាទៅជាដកអញ្ចឹងគឺបានឬការ៉េនៃ x ការ៉េបូកជាមួយនឹង x នេះបាទអឺដកជាមួយនឹង x យើងគុណនឹងកន្សោមឆ្លាស់របស់វាគឺឬការ៉េនៃ x ការ៉េបូក x បាទខាងក្រោមនេះគឺនៅបូកជាមួយ x វិញបាទបន្តទៀតទៅអញ្ចឹងកាលណាភាគបែងគុណថែមប៉ុណ្ណឹងភាគយកគឺត្រូវគុណថែមហ្នឹងប៉ុណ្ណឹងដូចគ្នា x ការ៉េបូក x ហ្នឹងបាទនៅ បូកជាមួយនឹង x ដូចគ្នាមកបាទនេះបើចឹងបន្តមកទៀតគឺពួកយើងក្រោយពីយើងបានគុណកន្សោមឆ្លាស់ហើយគឺយើងត្រូវអឺគណនាអភិយោគនេះភិយោគនេះកន្លែងហ្នឹងវាមិនបានទៅជាតាមរូបមន្តណាកន្លែងហ្នឹងគឺរូបមន្តរបស់វាគឺ a ដក b កតាឲ្យ a បូក b បាទអញ្ចឹងយើងអាចសរសេរវាទៅជាឫសការ៉េនៃ x ការ៉េបូក x បាទដកលើកជាការ៉េដកជាមួយនឹង x ការ៉េអញ្ចឹងកន្លែងហ្នឹងពេលដែលយើងបញ្ចេញមកវានៅសល់អានេះអាខាងលើនេះវាសល់ x បូកជាមួយនឹង x ការ៉េបូកមួយ x ហើយដកជាមួយនឹង x ការ៉េយើងនេះយើងអាចសម្រួល x នេះចោលទៅបាទអញ្ចឹងគឺយើងបានសល់ x ហ្នឹងយើងសេកន្លែងហ្នឹងមកបាទអញ្ចឹងកន្លែងនេះយើងអាចដាក់ limit x ខិតជិតបូកអនន្តបាទនៃគូដៃមកណាចាលើសល់ x បាទដោយសារតែអាលើនៅសល់ x អាក្រោមយើងនេះវានៅប៉ុណ្នេះចឹងពេលដែលយើងជំនួសសារថ្មីទៅវាចេញរៀងមិនកំណត់អានន្តនៅលើអានន្តអញ្ចឹងយើងដឹងមុនអញ្ចឹងយើងត្រូវទាញ x នេះជាកតាហើយកន្លែងនេះអញ្ចឹងយើងទាញអាក្នុង radical នេះសិនណាចឹងយើងទាញ x ការ៉េនឹងជាកតាអានេះវាសល់1បូកជាមួយនឹង1នៅលើ x បាទនៅលើ x គូទាត់វិញណាអំប្រើដៃបាទអញ្ចឹងហើយយកបូកជាមួយ x នេះដដែលអញ្ចឹងបន្តមកទៀតយើងបញ្ចេញ x នេះមកខាងក្រៅសិនណាអញ្ចឹងអាហ្នឹងយើងពេលដែលយើងចេញមកវាបានទៅជា x ឯងកន្លែងនោះហ្នឹងណាអញ្ចឹងយើងអាចសរសេរវាទៅជា limit x ខិតជិតបូកអនន្តនៃទាំងអស់គ្នាអាកន្លែងនេះអាកន្លែងនេះខ្ញុំសូមសរសេរទាំងអស់គ្នាមើលតិចណាអញ្ចឹងនៅពេលដែលយើងបញ្ចេញ x មកខាងក្រៅមកកន្លែងហ្នឹងវាបានទៅជា x យកមកគុណជាមួយនឹងដាក់គុណដាក់ឫសការ៉េតែហ្មងទៅគឺគុណនឹងឫសការ៉េនេះ1បូកនឹង1នៅលើ x នេះនេះអាក្នុង radical ហ្នឹងចេញ x មកក្រៅបានប៉ុណ្ណឹងណាអឺហើយបូកជាមួយនឹង x កន្លែងហ្នឹងយើងចង់សម្រួល x នេះចោលចឹងយើងទី x ជាកតាទៀតនេះយើងទាញ x ជាកតាមកអាក្នុងវងកញ្ចក់នេះវាសល់1បូកជាមួយនឹង1លើ x ហើយអាកន្លែង x នេះវាសល់1បាទចឹងកន្លែងហ្នឹងយើងអាចសរសេរវាយកតែម្ដងណាគឺយើងបានទៅជាអឺ x កតាឲ្យឫសការ៉េនៃ1បូកនឹង1លើ x អឺបូកជាមួយនឹង1យើងគូសវិញមកបាទនេះចាលើនេះគឺ x បាទអញ្ចឹងយើងធ្វើការសម្រួល x នេះចោលទៅ limit របស់យើងវានៅសល់អីនេះយើងវានៅសល់ limit x ខិតទៅចិត្តបូកអនន្តភាគយករបស់វាសល់1ហើយភាគបែងរបស់វានេះគឺនៅសល់អឺនេះសល់1ចំណែកនេះសល់1បូកជាមួយនឹង1លើ x បាទហើយបូក1អញ្ចឹងយើងជំនួសយើងជំនួសអនន្តចូលទៅកន្លែងនេះចេញ0ហើយអញ្ចឹងក្នុង radical នេះសល់1អញ្ចឹងចម្លើយរបស់យើងគឺបាន1លើ2OK នេះជាចម្លើយរបស់យើងណាអញ្ចឹងអឺលំហាត់នេះគឺវាមានវិធីសាស្ត្រនៅក្នុងការសរសេរចំពោះបងអូនត្រូវរៀនអំពីការសរសេររបស់វានឹងឲ្យបានច្បាស់បើយើងសរសេរមិនច្បាស់យើងអាចសរសេរខាតក្រដាសច្រើនអញ្ចឹងយើងបន្តទៅវីដេអូមួយទៀតបាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងលំហាត់នេះយើងមករៀនធ្វើលំហាត់នេះតទៀតណាអញ្ចឹងលំហាត់ limit នេះពេលដែលយើងជំនួសទៅអាកន្សោមទាំងពីរនេះវាចេញមកអឺស្អីគុណ0ហើយមានកន្លែងហ្នឹងខ្ញុំចង់បង្ហាញបងប្អូនផងដែរមានបងប្អូនមួយចំនួនគឺអត់ទាន់យល់អញ្ចឹងបើសិនជាយើងមានអឺស្វ័យគុណដក x អញ្ចឹងយើងជំនួសទៅបាន0ហើយអញ្ចឹងអឺស្វ័យគុណ0មិនមែនដក0ទេណាដក0ហ្នឹងក៏0ដែរអញ្ចឹងគឺស្មើ1អញ្ចឹងចាប់ច្រឡំណាបងប្អូនឃើញអឺស្វ័យគុណ0បាន1ទៅពេលអឺស្វ័យគុណដក0បានដក1កន្លែងហ្នឹងគឺខុសអញ្ចឹងបងប្អូនចាំឲ្យច្បាស់អាអឺស្វ័យគុណដក0ចេះយើងជួសកន្លែង x ទៅវាបានដក0ហ្នឹងក៏ស្មើ0ដែរជំនឿថាហ្នឹងគឺ0ដែរអញ្ចឹងគឺស្មើ1អញ្ចឹងយើងជួសចូលកន្លែងនេះបាន sin នៃ0ហ្នឹងគឺចេញ0ណាអញ្ចឹង0គុណនឹងអាកន្សោមខាងលើគឺចេញ0អញ្ចឹងសំខាន់យើងដាក់រៀងឲ្យត្រូវសិនមកគឺរៀង0នៅលើ0OK អញ្ចឹងក្រោយពីយើងដាក់រៀងហ្នឹងបានត្រឹមត្រូវហើយគឺបងប្អូនត្រូវសរសេរអារូបមន្តហ្នឹងដាច់ចេញជា2មកអញ្ចឹងគឺយើងអាចសរសេរវាទៅជា limit x ខិតជិត0បាទនៅនៅ ពីរផ្នែកអញ្ចឹងយើងផ្ដាច់វាជា2ណានេះអញ្ចឹងអ្វីដែលយើងត្រូវការគឺយើងត្រូវការតែ sin ការ៉េ x នេះនៅលើ x ការ៉េទេហើយយើងយកមកគុណជាមួយនឹងអឺកន្លែងនេះយើងទុកវាមកភាគទៀតមកបាទអញ្ចឹងគឺ e ស្វ័យគុណដក x បូកជាមួយនឹង e ស្វ័យគុណ x នៅលើ2បាទអញ្ចឹងកន្លែងនេះបងប្អូនធ្វើការដោយសារតែអាម្ដុំនេះម្ដុំនេះវាចេញមកតម្លៃរបស់វាគឺស្មើ1ហើយ limit x ខិតទៅ0នៃអាម្ដុំហ្នឹងគឺស្មើនឹង1ហើយអាខាងលើនេះយើងជំនួស e ស្វ័យគុណ0ចូលទៅអញ្ចឹង e ស្វ័យគុណ0ចេញមកគឺចំនួនលេខ0ចូលទៅបាន e ស្វ័យគុណ0បាទចានេះគឺបាន e ស្វ័យគុណ0ដែរសំទោសបូកអញ្ចឹងនៅលើ2បាទអញ្ចឹងយើងអានេះគណនាទៅឃើញ1 1បូក1 2អញ្ចឹង2ចែក2ឃើញ1អញ្ចឹងយើងយកមកគុណមកឃើញ1ណាតម្លៃរបស់យើងគឺឃើញ1 OK អញ្ចឹងនេះគឺជា limit អឺម៉ាត់ខោរបស់យើងណាតោះឥឡូវយើងបន្តទៅលំហាត់ងមួយទៀតបាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងក្នុងវីដេអូនេះយើងធ្វើការរៀនកណនីលំហាត់អឺបន្តទៀតណាអញ្ចឹងបងមើលអឺលំហាត់របស់យើងនេះគឺយើងមានលូនីពែនៃ x បូក2ដកនឹងលូនីពែនៃ x ដកជាមួយនឹង2លើ x បូក2បូកនឹង1លើ4អញ្ចឹងបើយើងចំនួនទៅអានេះបានបូកអណន្តបូក2អញ្ចឹងលិននៃបូកអណន្តចេញបូកអណន្តអានេះចេញបូកអណន្តដែរអញ្ចឹងកណនីទៅឃើញអណន្តដកអណន្តបាទរៀងអណន្តអឺបូកអណន្តដកអណន្តបាទអញ្ចឹងទាំងអស់គ្នានៅក្នុងការកណនីលំហាត់នេះគឺបងប្អូនត្រូវស្វែងយល់អំពីទម្រង់នៃលំហាត់ហ្នឹងជាមុនសិនលំហាត់នេះយើងអាចទាញអីជាកត្តាបានទេប៉ុន្តែយើងអាចបញ្ចូលវាបាននេះកន្លែងនេះយើងមានរូបមន្តមួយណាយើងមានរូបមន្តលិន A ដកនឹងលិន B គឺស្មើនឹងលិននៃ A ចែកនឹង B បាទអញ្ចឹងគឺយើងអាចធ្វើការសរសេរកន្លែងហ្នឹងទៅជា limit បាទ limit x ខិតទៅរកបូកអណន្តនៃអញ្ចឹងនេះលិន a នេះចាត់ទុកដូចជាលិន a នេះលិន b អញ្ចឹងយើងអាចសរសេរទៅជាលិននៃកន្លែងហ្នឹងខ្ញុំសូមបញ្យល់កន្លែងនេះវិញគឺយើងអាចសរសេរទៅជាលិននៃ x បូក2នៅលើ x បាទទាំងអស់នេះចេះនេះចំពោះអាពីរកន្សោមនេះណាយើងអាចសរសេរបែបនេះប៉ុន្តែបើយើងសរសេរបែបហ្នឹងនៅក្នុងការកណនី limit នេះគឺនៅតែពិបាកកណនីដែរព្រោះយើងជួសទៅវាចេញរៀងអាណន់លឿនអញ្ចឹងបងប្អូនធ្វើអញ្ចេះយើងបំបែកវាផ្ដាច់ពីភាគបែកណាទៅជា x នៅលើ x បាទអញ្ចឹងយើងអាចបំបែកទៅជា x នៅលើ x យកបូកនឹង2នៅលើ x បាទនេះអញ្ចឹងពេលដែលយើងបំបែកអញ្ចឹងហើយយើងសម្រួល x នេះចោលទៅវាសល់ឡូនេពែនៃ1បូកជាមួយនឹង2លើ x បាទអញ្ចឹងយើងធ្វើការអឺចំនួនពេលក្រោយហ្នឹងដាក់មកអញ្ចឹងបាន1បូកជាមួយនឹង2លើ x នេះអានេះយើងដកនៅដែរគឺដក2នៅលើ x បូកជាមួយនឹង2បូកជាមួយនឹង1លើ4បាទនេះតាយើងចំនួនម្ដងទៀតទៅចេញចម្លើយឲ្យគ្នាយើងបងប្អូនគាត់ចំនួនអាកន្លែង x នឹងលេខបូកកណនមកនេះអញ្ចឹងនៅពេលដែលយើងចំនួនចូលទៅអាកន្លែងលេខ2នេះលើអណននេះចេញ0អញ្ចឹងមានថាលិនហ្នឹងសល់1ដាក់បូក0ឲ្យគេមើលតិចទៅអានេះបានដកជាមួយនឹងនេះកន្លែងនេះចំនួនអណនទៅបានអឺបូកអណនអញ្ចឹងលេខនៅលើអណនគឺឃើញ0មកបូកជាមួយនឹង1លើ4បាទអញ្ចឹងលំហាត់នេះអឺកន្លែងនេះលិននៃ1នេះ0បូក1នេះវាបាន1អញ្ចឹងវាសល់លិន1ណាលិន1ហ្នឹងតម្លៃរបស់វាគឺស្មើ0ដែរអញ្ចឹងអានេះ0អស់ហើយចម្លើយរបស់យើងគឺឃើញ1លើ4បាទនេះគឺជាចម្លើយរបស់យើងណាជាចុងក្រោយសម្រាប់បងប្អូនដែលទើបតែមកថ្មីបងប្អូនអាចចុច follow page ម្នាក់មួយដើម្បីងាយនឹងទទួលបាននៅវីដេអូថ្មីនៅពេលដែលខ្ញុំធ្វើបន្តហើយសម្រាប់បងប្អូនដែលចូលចិត្តវីដេអូនេះហើយជាការតបស្នងមកគ្រូវិញបងប្អូនអាចចុច like វីដេអូមួយទៅហើយ comment មតិយោបល់បងប្អូនទាំងអស់គ្នាអាច comment ជាការលេងសើចឬក៏សាកសួរអំពីចំណងជើងមេរៀនអីផ្សេងៗទៀតក៏បានដែរគឺអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀត។ បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគណនាលំហាត់ limit ដែលធ្លាប់ចេញប្រឡងកាលពីឆ្នាំ2014អញ្ចឹងបើសិនជាបងប្អូនចូលចិត្ត channel ដែលមានការបង្ហាញពីមេរៀនវិទ្យាបងប្អូនអាចចុច Subscribe Channel និងចុច Follow Page ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតាក់ទងជាមួយនឹងលំហាត់ដែលធ្លាប់ចេញប្រឡងណាOK អញ្ចឹងកុំភ្លេចចុច follow និង comment មតិយោបល់របស់អ្នកទាំងអស់គ្នាផងអញ្ចឹងនៅក្នុងលំហាត់នេះបងប្អូនត្រូវដោះស្រាយវាខ្ញុំចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងទី1ការរបៀបនៃការដោះស្រាយលំហាត់ទី2របៀបនៃការសរសេរដើម្បីយកពិន្ទុអញ្ចឹងយើងរៀនព្រួយមួយបាញ់បានសត្វ2ឃើញយើងចាប់ផ្ដើមធ្វើការដោះស្រាយទាំងអស់គ្នាលំហាត់ក OK អញ្ចឹងបាទលំហាត់ករបស់យើងទី1នេះគឺយើងមាន limit បាទ x ខិតទៅជិតផាយលើ4ចឹងយើងធ្វើការគូបន្ទាត់សិនមកបាទចឹងទុកខំសិននេះគឺ2 2 sin អឺ x ដកផាយលើ4អាខាងក្រោមនេះផាយលើ4ដក x បាទអញ្ចឹងការគណនា limit បងប្អូនដឹងទាំងអស់គ្នាហើយថាជំហានទី1គឺយើងធ្វើការជំនួស x ដំដោយ x ដោយតម្លៃដែលវាខិតចិត្តអញ្ចឹងដោយសារ x ខិតទៅរកផាយលើ4អញ្ចឹងយើងជួសអាកន្លែង x ហ្នឹងដោយផាយលើ4ទៅអញ្ចឹងអាកន្លែងហ្នឹងនៅពេលដែលយើងជំនួសទៅវាចេញ sin 0បាទអញ្ចឹងចេញ sin 0ខាងលើហ្នឹងណាខាងក្រោមនេះចេញ0ដែរអញ្ចឹងមានន័យថាវាមានរាងមិនកំណត់0នៅលើ0បាទអញ្ចឹងនៅពេលដែលវាមានរាងមិនកំណត់0នៅលើ0អញ្ចឹងដើម្បីគណនាវាគឺបងប្អូនត្រូវអឺនៅក្នុងនេះអនុគមត្រីកោណមានបែបនេះគឺបងប្អូនត្រូវបំលែងវាឲ្យចូលរូបមន្តគឺវាមានពីររូបមន្តណានៅកន្លែងនេះបើយើងសិនជាយើងមាន limit x ខិតជិត0បាទនៃ sin ax អានឹងនៅលើ ax គឺស្មើ1ហើយមករូបមន្តទៀតហ្នឹងគ្រាន់តែឆ្លាស់គ្នាអា sin ax ហ្នឹងនៅខាងក្រោមហើយ ax នៅខាងលើវិញគឺស្មើ1ដូចគ្នាហ្នឹងគឺជារូបមន្តរបស់វាOK អញ្ចឹងកន្លែងនេះខ្ញុំបង្ហាញបងប្អូនពីរបៀបណារបៀបទី1អឺមិនថាធ្វើតាមរបៀបណាទេ សំខាន់នៅកន្លែងហ្នឹងគឺបងប្អូនត្រូវធ្វើយ៉ាងណាឲ្យនេះអាមុំរបស់អនុគម sin ហ្នឹងគឺវាដូចជាមួយនឹងភាគបែងអញ្ចឹងភាគយករបស់យើងនេះគឺ x ដកផាយលើ4ចំណែកខាងក្រោមវិញគឺផាយលើ4ដក x អញ្ចឹងកន្លែងហ្នឹងគឺបងប្អូនត្រូវចេះទាញណានេះកន្លែងនេះយើងមានផាយលើ4ហ្នឹងអឺដក x អញ្ចឹងកន្លែងហ្នឹងគឺយើងអាចទាញអា x នេះឲ្យមកនៅមុខវិញបានមុននឹងទាញយើងបដូរសិនយើងគ្រាន់តែលើក x នេះដាក់មុខអញ្ចឹងគឺបានដក x បូកផាយលើ4អាហ្នឹងយើងអត់តធ្វើអីវាទេបន្ទាប់មកយើងធ្វើការទាញយកសញ្ញាដកនេះមកមុខបាទអញ្ចឹងយើងទាញដកមកអាកន្លែងនេះ x អញ្ចឹងអាសញ្ញាបូកនេះវាកើតឡើងមកពីដកគុណជាមួយនឹងដកអញ្ចឹងនៅពេលដែលយើងទាញដកមួយទៅក្រៅទៅអញ្ចឹងកន្លែងហ្នឹងវាសល់ដកអញ្ចឹងគឺបានផាយលើ4ចេះOK អញ្ចឹង limit នេះយើងអាចសរសេរវាទៅជា limit x ខិតទៅជិតផាយលើ4បាទបាទ x ខិតទៅជិតផាយលើ4នៃ2នេះទុកនៅដែរណា2 sin អឺ x ដកផាយលើ4អឺអានេះយើងទាញដកជាកតាហើយយើងបាន x ដកនឹងផាយលើ4បាទ OK អញ្ចឹងជំហានបន្ទាប់គឺបងប្អូនគ្រាន់តែទុកអានេះបើរបៀបទី1នេះយើងអាចធ្វើបែបនេះក៏បានដែរយើងគ្រាន់តែនេះភាគយកយើងនេះមានលេខ2ហើយភាគបាយយើងនេះមានសញ្ញាដកអញ្ចឹងយើងអាចដាក់វានៅមុខគឺដក2ហើយ limit x ខិតទៅជិតផាយលើ4បាទអឺបន្ទាប់មកយើងធ្វើការនេះមកបាទអញ្ចឹងយើងដាក់ឥឡូវនេះគឺ sin sin x ដកជាមួយនឹងផាយលើ4អាខាងក្រោមនេះគឺយើងបាន x ដកផាយលើ4ដែរបាទអញ្ចឹងរបៀបទី1ហ្នឹងទោះបីជា x នេះមិនខិតទៅរក0ក៏ដោយគឺយើងប្រើ ឲ្យតែសំខាន់នៅពេលដែល x ខិតទៅរក pi លើ4ហ្នឹងអាកន្សោមដែលនៅក្នុង sin ហ្នឹងគឺ x ដក pi លើ4នេះគឺវាខិតទៅរក0បាទអញ្ចឹងគឺយើងអនុវត្តតាមរូបមន្តហ្នឹងចេញមកគឺវាមានតម្លៃស្មើមួយដូចគ្នាណាអញ្ចឹងគឺយើងបានដក2គុណជាមួយនឹងអា limit ម្ដុំហ្នឹងគឺចេញមក1តែម្ដងអញ្ចឹងចម្លើយរបស់យើងគឺឃើញដក2បាទនេះគឺជាចម្លើយរបៀបធ្វើទី1ឥឡូវយើងទៅមើលអំពីរបៀបធ្វើទី2មួយទៀតបាទអញ្ចឹងរបៀបទី2នេះគឺយើងចំនួនធម្មតាអញ្ចឹងគឺវាមានរាង0លើ0ដូចមិញអញ្ចឹងបាទអញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវធ្វើឲ្យអានេះនៅក្នុងកន្សោមនៃ sin ហ្នឹងដូចគ្នាជាមួយភាគបែងសិនមកអញ្ចឹងយើងអាចសរសេរវាទៅជា limit x ខិតជិត pi លើ4លេខ2នេះនៅដែល sin នៃ x ដក pi លើ4អញ្ចឹងបងប្អូនដឹងកន្លែងមិញហ្នឹងយើងអាចទាញដកនេះជាកតាមកបាទពេលដែលទាញដកមកគឺយើងបាន x ដកនឹង pi លើ4ហើយនឹងខ្ញុំបានបញ្យល់អំបញ្ញមិញហើយហើយបាទអញ្ចឹងកន្លែងហ្នឹងបងអាចយកអានេះ2និងសញ្ញាដកមកមុខអញ្ចឹងពេលដែលយើងយកមកវាបានទៅជាដក2 sin x ខិតជិតអឺ pi លើ4នៃ sin x ដក pi លើ4បាទអញ្ចឹងនៅលើ x ដក pi លើ4អញ្ចឹងកន្លែងហ្នឹងក្រោយពីយើងបានប៉ុណ្ណឹងហើយយើងត្រូវតាងដើម្បីបដូរអថេវាណាអញ្ចឹងតើយើងតាងយ៉ាងម៉េចអញ្ចឹងវិធីសាស្ត្រនៅក្នុងការតាងបងអូនមើល x នេះខិតទៅរក pi លើ4អញ្ចឹងបើសិនជា x ខិតទៅរក pi លើ4បងអូនត្រូវតាងអថេថ្មីមួយដោយស្មើនឹង x ដក pi លើ4ហ្នឹងមកតែអញ្ចឹងយើងមើលអំពីរបៀបតាងបើចឹងយើងតាងណាតាងតាង t ស្មើនឹង x ដក pi លើ4បន្ទាប់មកយើងទាញរកតម្លៃ t បាទទាញរកតម្លៃ t អញ្ចឹងយើងបាន x សំទោសទាញរកតម្លៃ x ស្មើនឹង t ដកនឹង pi លើ4ដូចគ្នាអញ្ចឹងយើងគិតថាបើបដូរអថេណាបើ x នឹងខិតទៅជិត pi លើ4គឺនាំឲ្យ t របស់យើងនេះខិតទៅជិត0វិញបាទព្រោះយើងយកអាកន្លែង pi លើ4មកជួសនេះមក pi លើ4ដក pi លើ4ចេញ0ណាOK អញ្ចឹង limit យើងនេះយើងអាចបដូរវាបានហើយបដូរអថេវាបានហើយតែយើងបដូររបៀបម៉េចអញ្ចឹងបងប្អូនមើលទាំងអស់គ្នាអញ្ចឹងអាកន្លែងដក2នេះយើងទុកវានៅតែបាទដក2ទុកនៅតែ limit អឺកន្លែង x ខិតទៅរក pi លើ4ហ្នឹងយើងបដូរទៅជា t ណាសំទោសសេ t នេះបដូរទៅជា t ខិតទៅរក0នេះកន្លែង x x ខិតទៅរក pi លើ4បដូរ t ខិតទៅរក0ហើយ lim sin sin អាកន្លែង x ដក pi លើ4ហ្នឹងនឹងបដូរទៅជា t នេះព្រោះ x t ស្មើ x ដក pi លើ4ខាងក្រោមនេះយើងស្មើ t អញ្ចឹងអានេះវាចូលរូបមន្តយើងហ៎អញ្ចឹងយើងទាញបានអានេះបាន2គុណជាមួយនឹង1រូបមន្តយើងចេញ1ណាអញ្ចឹងគឺបានចម្លើយយើងឃើញដក2ដូចគ្នាOK អញ្ចឹងនេះគឺជាវិធីនៅក្នុងការដោះស្រាយលំហាត់ limit អឺពពួកបដូរអថេហ្នឹងយើងមានពីររបៀបអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់អំពីរបៀបទាំងពីរនឹងបានណាOK អញ្ចឹងយើងបន្តមកលំហាត់ខលំហាត់ខរបស់យើងនេះ limit x ខិតទៅរក0នៃដក2 sin 5x នៅលើ radical ការ៉េនៃ5ដក radical ការ៉េនៃ x បូក5អញ្ចឹងយើងចំនួនដូចគ្នាណាយើងចំនួន x ហ្នឹងចូលកន្លែងនេះចូលទៅឃើញ0គុណនឹង5វាបាន0អញ្ចឹង sin 0មក0អាកន្លែងនេះជួស0ទៅបាន0បូក5បានឬ5អញ្ចឹងដកគ្នាចេញ0ដែរគេអញ្ចឹងអានឹងមានរៀងបានកំណត់0លើ0ដូចគ្នាអញ្ចឹងយើងធ្វើការដោះស្រាយមកបាទអញ្ចឹងគឺ limit x ខិតទៅរក0នៃអឺខាងក្រោមនេះយើងសរសេរមុនដោយសារវាវែងអញ្ចឹងគឺបានឬ5យកមកដកជាមួយនឹង x បូក5ឯភាគយកនេះគឺបានដក2 sin 5x បាទ OK អញ្ចឹងបងប្អូនធ្វើការជំនួសហើយហើយយើងដាក់រៀងមក ចឹងពេលប្រឡងឧទាហរណ៍ថាបងប្អូនចេះដល់ស្អីបងប្អូនដាក់តដាក់តរៀងហ្នឹងគឺបានពិន្ទុដែរបាទអញ្ចឹងយើងធ្វើការគុណនឹងកន្សោមឆ្លាស់ x ខិតទៅរក0អាភាគបាយហ្នឹងយើងធ្វើការគុណនឹងកន្សោមឆ្លាស់របស់វាណាចឹងកន្សោមឆ្លាស់បងប្អូនដឹងហើយកាលណាមានរ៉ាឌីកាល់អញ្ចឹងគេត្រូវគុណនឹងកន្សោមឆ្លាស់គឺយើងមានឫសការ៉េនៃ5ដកជាមួយនឹង x បូកនឹង5បាទហើយខាងក្រោមនេះកន្សោមឆ្លាស់វានេះបដូរសញ្ញាកន្លែងនេះអញ្ចឹងគឺបានរ៉ាឌីកាល់ការ៉េនៃ5មកបូកជាមួយនឹងរ៉ាឌីកាល់អឺនេះចឹងមកបាទចាលឿននេះយើងទុកនៅតែសិនមកអឺយើងមានដក2ស៊ីន 5x នេះរ៉ាឌីកាល់របស់យើងនេះគឺបានឫសនៃ5បូកជាមួយនឹងឫសនៃ x បូក5នេះអូខេអញ្ចឹងបានប៉ុណ្ណឹងហើយគឺបងប្អូនចាប់ផ្ដើមគិតថាភាគបាយនេះនៅពេលដែលយើងយកវាគុណគ្នាអញ្ចឹងគឺវាបានអឺឫសការ៉េនៃ5ហ្នឹងលើកជាការ៉េមែនទេដកជាមួយនឹងអឺឫសការ៉េនៃ5បូក x នេះលើកជាការ៉េអញ្ចឹងពូចូលរូបមន្ត a ដក b កតា a បូក b អញ្ចឹងកន្លែងនេះយើងអាចបញ្ចេញបាន5ដកជាមួយនឹងនេះគឺបាន x បូក5បងប្អូនភាគច្រើនទៅសេអញ្ចឹងណាសេអញ្ចឹងគឺខុសហើយដោយសារតែនេះអានេះសញ្ញាដកឃើញទេហើយអាខាងក្រោយវាហ្នឹងណាវាមាន2តួគឺ x បូក5អញ្ចឹងកាលណាយើងមាន2តួពេលដែលយើងពលាតពីអឺរ៉ាឌីកាល់ហ្នឹងត្រូវដាក់វងកញ្ចក់ឲ្យវាសិនព្រោះយើងត្រូវគុណសញ្ញាដកហ្នឹងចូលម្ដងមួយឃើញអត់ហើយនឹងអាចកើតកំហុសភាគច្រើនគឺនៅកន្លែងហ្នឹងឯងអញ្ចឹងកន្លែងនេះគឺបងអូនអាចទៅសេបែបនេះមកយើងបាន limit បាទ limit យើងអាចកំកាត់នៅកន្លែងហ្នឹងព្រោះកន្លែងហ្នឹងគឺជាចំណុចដែលត្រូវបានបន្ទុកងាប់រស់ហើយកន្លែងហ្នឹងបើអញ្ចឹងគឺបងអូនកុំកាត់ណាអញ្ចឹងយើងដាក់អឺទៅជា5ដក x បាទដក5មកយើងគុណដកចូលណាអញ្ចឹងគឺបានដក5មកហើយអាខាងលើនេះយើងទុកនៅដែរសិនអញ្ចឹងគឺដក2ស៊ីន 5x កតាឲ្យឬការ៉េនៃ5បូកជាមួយនឹងឫសនៃ x បូក5បាទនេះអូខេអញ្ចឹងបន្ទាប់ពីយើងបានអឺស៊ីសងអានេះសិនណាអញ្ចឹងនេះអានេះដក5នេះដកអសំទោស5ដក5នេះអស់ហើយអញ្ចឹងខាងក្រោមនេះវានៅសល់តែដក x ទេមែនទេអញ្ចឹងអាដក x ហ្នឹងដក x សម្រួលមួយដកនេះវាចេញបូកវិញអញ្ចឹងខាងក្រោមនេះវានៅសល់តែ x អញ្ចឹងអ្វីដែលយើងត្រូវគិតឲ្យបានមុននៅកន្លែងហ្នឹងគឺយើងអាចថែមថយវាចូលរូបមន្តអាណាដែលមិនតាក់តងយើងរុញវាមកក្រោយណាអញ្ចឹងរូបមន្តរបស់វាហ្នឹងគឺអីគេរូបមន្តរបស់វាហ្នឹងគឺដែលយើងនិយាយថារូបមន្តរូបមន្តហ្នឹងគឺគោលដៅរបស់យើងចង់បានទៅជា limit នៃ sin ax នៅលើ ax ស្មើ1នេះយើងចង់បានអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចធ្វើការអឺយកសម្រួលសញ្ញាដកនេះហើយបងប្អូនទុកអញ្ចេះដាក់មក limit x ខិតទៅរក0យើងគូបន្ទាត់មកសម្រាប់តែ sin បានហើយនេះ sin 5x sin 5x ខាងក្រោមនេះវាស៊ីសងទៅនឹងសល់ x ណាអូខេអញ្ចឹងយើងចង់អាលើនេះដូចគ្នាជាមួយអាខាងក្រោមអានេះវាមាន 5x នេះនៅក្នុងនេះមាន 5x អញ្ចឹងយើងថែម5មកលក្ខណៈរបស់ពភាគកាលណាបងអូនថែម5នៅខាងក្រោមបងអូនត្រូវគុណនឹង5នៅលើវិញព្រោះអី5សម្រួលនឹង5ទៅវាអស់វានៅដូចដើមចំណែកដែលលេខដែលយើងនៅសល់ក្រៅពីហ្នឹងគឺយើងអាចសរសេរនៅខាងក្រោយបានឬក៏សរសេរខាងមុខក៏បានដែរចំពោះលេខអានេះមានលេខ2បាទហើយទៅក្នុងនេះមានអាកន្សោមនេះមួយទៀតគឺឫសការ៉េនៃ5បូកជាមួយនឹង x បូក5បាទនេះតំណឹងបងប្អូនតន់នេះកន្លែងហ្នឹងរៀងញញ៉ៃតិចណាឥឡូវសុំម្ដងទៀតអញ្ចឹងទី1យើងសម្រួលសញ្ញាដកនេះចោលយើងអស់ដកហើយអញ្ចឹងអាខាងក្រោមវាសល់ x ដល់ពេលអាលើនេះយើងមាន5ស៊ីននៃ 5x នេះយើងដាក់វានៅកន្លែងនេះមកហើយយើងថែមថយដូចគ្នាតមកយើងរុញអា2ឬ5ហ្នឹងមកខាងក្រោយមកអូខេតាអញ្ចឹងក្រោយពីយើងបានប៉ុណ្្នឹងហើយនេះនេះអាយើងថែមថយមិញហ្នឹងមកដុំប៉ុណ្ណឹងគឺវាចេញមកស្មើ1រូបមន្តរបស់វា sin ax នៅលើ ax ស្មើ1គ្រាន់តែ a យ៉ាងហ្នឹងជាលេខ5ណាហ ហើយមកគុណជាមួយនឹង5គុណជាមួយនឹង2កតាឲ្យយើងយកលេខ0ហ្នឹងមកជំនួសមកអញ្ចឹងគឺបាន5បូកជាមួយនឹងអានេះជំនួសលេខ0នេះទៅបាន0បូក5ឃើញ5ណាឬ5អញ្ចឹងអឺ5គុណជាមួយ2 10បាទអញ្ចឹងបាន10យកមកគុណជាមួយនឹងឬ5បូកឬ5នេះបាន2ឬ5ទៀតបាទអញ្ចឹងយើងគុណបញ្ចូលគ្នាទាំងអស់ទៅគឺស្មើនឹង20ឬ5បាទនេះចម្លើយរបស់យើង OK អញ្ចឹងយើងឃើញថាលំហាត់នេះវាមានតិចនិចនៅក្នុងការសរសេរមានទាំងវិធីសាស្ត្រនៅក្នុងការដោះស្រាយអញ្ចឹងបងប្អូនអាចទទួលយកបាន OK អញ្ចឹងវីដេអូនេះយើងមានយើងបន្តទៅលំហាត់ថ្មីទៀតណាបាទអញ្ចឹងយើងបន្តមកលំហាត់គោណាលំហាត់គោយើងនេះគឺយើងមាន1ដកកស្វ័យគុណបាទកស្វ័យគុណ2 3x នៅលើដកដក 2x ការ៉េអញ្ចឹងដូចគ្នាជាមួយនឹងលំហាត់មុនមុនដែរក្នុងការកណនីលីមីតគឺបងអូនត្រូវចំនួសមកអញ្ចឹងនៅពេលដែលយើងចំនួសនេះយើងចំនួសអាកន្លែងនេះទៅបាន1ដកជាមួយនឹងកុសកន្លែងនេះដាក់ 3x ទៅវាចេញទៅជាកុស0អញ្ចឹងកុស0ចេញក្រៅបាន1អញ្ចឹង1ដក1នេះ0ហើយអញ្ចឹងមានថាវាមានរាង0លើ0បាទអញ្ចឹងនៅពេលដែលវាមានរាង0លើ0បងប្អូនត្រូវចាំថាកាលណាលំអនុគមរបស់យើងណាជាប្រភេទត្រីកោណមាត្រអញ្ចឹងគឺយើងត្រូវនឹកឃើញដល់រូបមន្តរបស់វាគឺវាមានរូបមន្តមួយគឺ limit x ខិតទៅរក0នៃ sin ax បាទ sin ax នៅលើ ax គឺស្មើ1នេះឬក៏បើសិនជាវាមានស្វ័យគុណនេះតួសន្នណាអានេះអាចសន្ន2អានេះ2ដែរមកគឺម្ដុំហ្នឹងលើកជាការ៉េដែរមកអញ្ចឹងបើ3 3ដូចគ្នាមក OK អញ្ចឹងនៅក្នុងនេះយើងអត់ទាន់មាន sin ទេអញ្ចឹងយើងអាចប្រើរូបមន្តដើម្បីបដូរ1ដកកុសហ្នឹងទៅជា sin អញ្ចឹងនៅក្នុងនេះដែរខ្ញុំចង់ឲ្យបងប្អូនចំណាំរូបមន្តនឹងមួយបើសិនជាវាអាសាចេញប្រឡងណាខ្ញុំតាងវាដោយរូបមន្តទូទៅមួយគឺអឺកុសនៃកុសការ៉េនៃអ៊ុយបាទអញ្ចឹងក្នុងនេះក្នុងករណីនេះគឺវាអាចបំលែងទៅជា sin ការ៉េបាទ sin ការ៉េអ៊ុយបាទ sin ការ៉េអ៊ុយនេះដោយសារតែវាមានរូបមន្តមួយគឺរូបមន្តដំបូងដៃបំផុតហ្នឹងគឺរូបមន្តអឺ sin ការ៉េអ៊ុយបូកជាមួយនឹងកុសការ៉េអ៊ុយអញ្ចឹងស្មើមួយណានេះអារូបមន្តដើមរបស់យើងពីរហ្នឹងគឺបងអូនត្រូវតែចេះអាហ្នឹងអញ្ចឹងនៅពេលដែលយើងចង់បាន sin យើងបោះកុសទៅខាងណោអញ្ចឹងយើងបោះទៅអាហ្នឹងវាទៅជា sin ការ៉េអ៊ុយស្មើនឹង1ដកជាមួយនឹងកុសការ៉េអ៊ុយឃើញទេអញ្ចឹងវាចូលរូបមន្តមួយហ្នឹងអញ្ចឹងបងអូនអាចបំលែងពី1ដកកុសការ៉េ 3x ហ្នឹងទៅជាអឺ sin ការ៉េ 3x មកអញ្ចឹងខ្ញុំអាចសរសេរវាទៅជា limit x ខិតទៅជិត0នៃអឺនេះនៃអា1ដកកុសការ៉េហ្នឹងទៅជា2 sin អឺការ៉េសំទោសអត់មានលេខ2ណាកន្លែងហ្នឹងណាសំទោសអញ្ចឹងគឺអឺ 3x បាទនៅលើដក2នេះរបស់ចាស់យើងទេពីបាយហ្នឹងឥឡូវយើងចាប់ផ្ដើមធ្វើការថែមថយឲ្យចូលរូបមន្តអញ្ចឹងដោយសារតែអានេះវាមាន sin ការ៉េដូចអានេះអញ្ចឹង sin a ការ៉េហ្នឹងហើយខាងក្រោម x ការ៉េអញ្ចឹងមានថាខាងក្រោមនេះវាមាន x ការ៉េហើយអញ្ចឹងយើងត្រូវថែមថយវាយ៉ាងម៉េចឲ្យអឺចូលរូបមន្តបាទអញ្ចឹងគឺ x ខិតទៅរក0បាទអញ្ចឹងយើងសរសេរអាភិយកនេះដែរមកគឺ sin ការ៉េ 3x បាទខាងក្រោមនេះខ្ញុំសូមបើកវងចកចឹងចោះស្រួលយល់អានេះគឺ x ការ៉េអញ្ចឹងលេខដក1លើ2នេះវានៅខាងក្រោយអញ្ចឹងយើងធ្វើការគុណជាមួយនឹងយកដក1លើ2ហ្នឹងមកក្រោយសិនមកគឺដក1លើ2ឥឡូវយើងចាប់ផ្ដើមថែមថយឲ្យដូចជាមួយនឹងអាក្នុងក្នុងនេះអញ្ចឹងអាក្នុងនេះគឺ 3x អញ្ចឹងយើងដាក់កន្លែងនេះ3ដែរមកបាទអឺសំទោស x អាការ៉េនេះយើងដាក់ទៅក្រៅណាការ៉េនេះយើងដាក់ទៅក្រៅចុះនេះអញ្ចឹងបើសិនជាយើងដាក់អញ្ចឹងគឺកន្លែងនេះត្រូវថែម3 បាទប៉ុន្តែយើងគិត3លើកជាការ៉េនេះគឺបាន9បាទអញ្ចឹងគឺបាន9អឺអញ្ចឹងយើងបានហើយអានេះគឺម្ដុំហ្នឹងគឺវាស្មើ1បាទស្មើ1យកមកគុណជាមួយនឹង9នៅលើដក2បាទ9នៅលើដក2យើងកណនីទៅគឺឃើញដក9នៅលើ2បាទនេះនេះជាចម្លើយរបស់យើងណាបាទសួស្តីបងប្អូនទាំងអស់គ្នាយើងបន្តមកលំហាត់អឺមួយទៀតណាអញ្ចឹងគឺលំហាត់នេះគឺមានរៀងយើងជួសមកយើងឃើញតម្លៃដាច់ខាតអញ្ចឹងគេកុំអាភ័យបាទអញ្ចឹងតម្លៃដាច់ខាតហ្នឹងគេចង់និយាយថាគេសិក្សាពីករណីអញ្ចឹងយើងដឹងទាំងអស់គ្នាហើយថាតម្លៃដាច់ខាតនៃ x គឺវាស្មើនឹងអឺពេលដែលយើងលុបតម្លៃ x ទៅគឺស្មើនឹង x បើបាទបើ x ហ្នឹងវាធំជាងឬស្មើ0ហើយវាចេញមកគឺដក x បើសិនបើ x ហ្នឹងវាតូចជាង0អញ្ចឹងអាលក្ខខណ្ឌដែល x ធំជាង0ហ្នឹងយើងអាចជំនួសវាដោយសរសេរជា limit គឺ x ខិតទៅជិត0ខាងស្ដាំបាទព្រោះធំជាង0គឺខាងស្ដាំចំណែកអាលក្ខខណ្ឌ x តូចជាង0ហ្នឹងយើងអាចជំនួសវាដោយការសរសេរ x ខិតទៅរក0ខាងឆ្វេងអញ្ចឹងមានន័យថាកន្លែងនេះគឺយើងសិក្សាពីករណីអញ្ចឹងយើងថាបើបាទបើតម្លៃដាច់ខាតនៃ x នេះស្មើនឹង x អញ្ចឹងអឺបាទតម្លៃដាច់ខាតសំទោសកន្លែងនេះយើងអាចទៅសេចេះវិញកន្លែងនេះខ្ញុំសូមឈប់ចោលបាទ x ហ្នឹងខិតទៅរក0ខាងស្ដាំអញ្ចឹងចុះអញ្ចឹងនាំឲ្យតម្លៃដាច់ខាតនៃ x នេះគឺស្មើនឹង x បាទអញ្ចឹងយើងយកអាតម្លៃដាច់ខាតនៃ x នេះយើងសិក្សាមកនោះ limit របស់យើងគឺទៅជា limit x ខិតទៅរក0ខាងស្ដាំនៃភាគយកយើងនេះនៅដដែលគឺ x ដកជាមួយនឹង x នៅលើ x បាទអញ្ចឹងអត់មានសញ្ញាដកទេអញ្ចឹងបងអូនជួសទៅមានរាង0លើ0ណាអញ្ចឹងយើងធ្វើការកណនីវាយកតែម្ដងគឺយើងទាញ x ជាកតាបាទចាភាគយកនេះទាញ x ជាកតាមកវានៅសល់ x កតាឲ្យ x ដក1ខាងក្រោមនេះនៅសល់ x អញ្ចឹងយើងសម្រួល x នេះចោលគឺយើងបាន limit x ខិតទៅរក0នៃ x ដក1អញ្ចឹងយើងជួសលេខ0ចូលទៅវាសល់ដក1ណា0ដក1បានដក1អញ្ចឹងចម្លើយយើងឃើញដក1អូយើងសិក្សាមកករណីទៀតយើងថាបើ x នេះខិតទៅរក0ខាងឆ្វេងវិញបាទអញ្ចឹងនាំឲ្យយើងបានតម្លៃដាច់ខាតនៃ x គឺស្មើនឹងដក x អញ្ចឹងអាមានតម្លៃដាច់ខាតនេះបងអូនត្រូវសិក្សាតម្លៃដែល x ខិតទៅជិត0ឆ្វេងឬ0ស្ដាំហ្នឹងអញ្ចឹងយើងយកមកជួសក្នុង limit យើងដែរមកនោះបាទនោះយើងបានអីគេបាទអញ្ចឹងគឺយើងបាន limit x ខិតទៅរក0ខាងឆ្វេងណានៃអនុគមរបស់យើងគឺ x ការ៉េដក x ហ្នឹងនៅលើដក x អញ្ចឹងបងអូនធ្វើការអឺបាទទាញ x ជាកតាមកយើងអានេះបាន x សល់ x ដក1នៅលើដក x បាទយើងជួសទៅវានៅសល់អាលើនេះអស់ x អីចឹងខាងក្រោមសល់ដក1អញ្ចឹងយើងអាចផ្សេងចេះបានណាសញ្ញាដកហ្នឹងយើងយកមកមុខមកបាទយកមកមុខបានណាមុខ limit មកបាទអញ្ចឹងគឺយើងបាន0 0ឆ្វេងបាទអញ្ចឹងនៃ1ដក x បាទបងអូនចំនួន0ចូលទៅកាលណាយើងអត់មានភាគបែកហ្នឹងជួស0ធម្មតាអញ្ចឹងបានដក1ដែរចាដកហ្នឹងគុណមួយដកនេះវាចេញបូកវិញបាទអញ្ចឹងចម្លើយរបស់យើងអឺមាន2មាន2ណាគឺមានដក1ហើយនឹង x ស្មើ1គេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងហើយជាចុងក្រោយសម្រាប់បងប្អូនដែលទើបតែមកថ្មីបងប្អូនមិនទាន់បានចុច Subscribe Channel បងប្អូនអាចចុច Subscribe Channel ដើម្បីងាយស្រួលនៅក្នុងការទទួលបាននៅវីដេអូក្រោយពីខ្ញុំបានធ្វើទៅហើយកុំភ្លេចចុច like វីដេអូហ្នឹងហើយនឹង comment ពាក្យថាអ្វីក៏បានដែរតែបងប្អូនចូលចិត្តបងប្អូន comment នៅខាងក្រោមចោះដើម្បីឲ្យខ្ញុំមាននៅការ សប្បាយចិត្តមានកម្លាំងចិត្តនៅក្នុងការធ្វើបន្តទៀត។ OK អញ្ចឹងអរគុណច្រើនសម្រាប់វីដេអូនេះយើងជួបគ្នានៅវីដេអូក្រោយបន្តទៀត។